បាទសូមស្វាគមន៍ទូទាំងជនមកកាន់វគ្គកិច្ចសម្ភាសនៅថ្ងៃនេះផ្ទាល់ដោយដែលទូទាំងជនបានដឹងមុននេះបន្តិចហើយគឺប្រមាណថ្ងៃកន្លងមកនេះគឺព័ត៌មានដែលស្ដីអំពីគម្រោងបង្កើតពលានយន្តហោះនៅខេត្តកណ្ដាលនៅស្រុកកណ្ដាលស្ទឹងបានលេចលឺនិងកំពុងតែមានភាពរំជើបរំជួលនៅក្នុងស្ទាប់អ្នកដែលពាក់ព័ន្ធទៅនឹងវិស័យអចលនទ្រព្យហើយយើងចង់ដឹងថាព័ត៌មាននេះច្បាស់លាស់នឹងព្យាករពីនិន្នាការនៃការឡើងថ្លៃតម្លៃអចលនទ្រព្យយ៉ាងណានោះយើងមានវាគ្មិនរបស់យើងគឺលោកគឹមហៀងលោកគឹមហៀងគឺជាអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យខ្មែរ Real Estate និងជាប្រធានសមាគមអ្នកវាយតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាបាទសូមជម្រាបសួរលោកគឹមហៀងបាទប្រហែលថ្ងៃកន្លងទៅថ្មីនេះមានការរំជើបរំជួលនៅក្នុងចំណោមអ្នកដែលពាក់ព័ន្ធនៅក្នុងវិស័យអចលនទ្រព្យសម្រាប់លោកគឹមហៀងផ្ទាល់តើអ្វីជាការយល់ឃើញរបស់លោកគឹមហៀងបាទខ្ញុំមើលឃើញថាថ្មីហ្នឹងគឺពិសេសតាមបណ្ដាញ Facebook ហើយតាមក្រុមមួយចំនួនដែលមានអ្នកដែលប្រកបរកស៊ីទីច្រើនហ្នឹងគាត់ផ្សាយច្រើនមែនទែនគាត់ផ្សាយថាដីលក់ហើយតម្លៃល្អលក់ទៅទិញទៅដឹងតែចំណេញព្រោះដីទីតាំងហ្នឹងចិត្តពលានយន្តហោះហើយផ្សាយថាចិត្តពលានដល់ពេលផ្សាយដល់ខ្ញុំឃើញផែនទីដែលគេសបផ្សាយតាមតគ្នាហ្នឹងផែនទី3 4ផ្សេងគ្នាហើយក៏ថាផែនទីពលានដែរប៉ុន្តែទីតាំងចាស់ស្ដាយហ្នឹងដែលពិតប្រកបហ្នឹងអត់ទាន់មានណាដឹងពិតប្រកបទេគាត់ថាចិត្តពលានផ្សាយដល់ពេលអញ្ចឹងខ្ញុំមានគេបារម្ភថាប្រសិនបើក្រុមអ្នកដែលរកស៊ីលេខគាត់ផ្សាយថាដីចិត្តពលានហើយតែខ្លួនឯងគាត់នៅពលាននៅណាផងអញ្ចឹងវាជាព័ត៌មានមួយដែលអាចប៉ះពាល់ទៅដល់ប្រជាជនទូទៅច្រើនអញ្ចឹងខ្ញុំគិតថាព័ត៌មានដែលផ្សាយដែលខ្លួនឯងជាអ្នកលក់មិនទៅប្រកាសផងហើយចេះផ្សាយដល់ពេលខ្លួនជាអ្នកលក់មិនប្រកាសអញ្ចឹងតើអ្នកទិញហ្នឹងប្រកាសមិនកើតជាព័ត៌មានមួយថាមិនល្អព័ត៌មានដូចយើងបានឃើញគឺនៅក្រុងតាខ្មៅស្រុកកណ្ដាលស្ទឹងអញ្ចឹងតើចំណុចនេះអាចមានការសន្និដ្ឋានជារួមថានៅតំបន់ណាឲ្យជាក់លាក់នៅឡើយទេរហូតមកដល់បច្ចុប្បន្នប៉ុន្តែមានការលើកឡើងខ្លះថានៅតាមបណ្ដោយផ្លូវជាតិលេខ3ចម្ងាយ20គីឡូពីរាជធានីភ្នំពេញឬក៏អីដូចនេះបាទជាទូទៅតាមដែលសារព័ត៌មានលិខិតដែលខ្ញុំទទួលបានតាមរយៈសារព័ត៌មានដែរដែលមាននៅចេញពីគណៈរដ្ឋមន្ត្រីនោះបានថាទីតាំងពលានថ្មីយើងនេះគឺនៅក្នុងក្រុងតាខ្មៅនៅស្រុកណាស្ទឹងប៉ុន្តែទស្សនិកជនដឹងថាទីក្រុងតាខ្មៅស្ទឹងធំណាស់អញ្ចឹងទីតាំងនៅកន្លែងនេះប្រកបគឺគ្មានអ្នកណាដឹងទេដូចខ្ញុំតែនិយាយថានៅពេលកំឡុងធំមួយណាបង្កើតឡើងហើយនឹងនៅពិតប្រកបនៅពេលណាពិតប្រកបគឺនៅពេលដែលចុះការដ្ឋានសម្ដេចតេជោនឹងចុះទៅសម្ពោធអានឹងពិតប្រកបដែរបើសិនជាមិនទាន់បានសម្ពោធមិនទាន់ជាធ្វើជាផ្លូវការដែរមានន័យថាទីតាំងហ្នឹងគឺស្រុកនោះមែនប៉ុន្តែទីនៅកន្លែងនោះពិតប្រកបនៅក្នុងភូមិអីស្រុកអីគឺអត់ទាន់ប្រកបទេតោះតែចុះទៅសម្ពោធមកអានឹងបានពិតប្រកប 100% អញ្ចឹងពីឥឡូវទៅរហូតដល់ពេលដែលមានការសម្ពោធព័ត៌មានដែលចេញមកសិតតែជាព័ត៌មាននៃការឃោសនាដើម្បីលក់ដីមិនមែនជាព័ត៌មានពិតប្រកបទេទីតាំងពិតប្រកបនឹងបង្ហាញនៅពេលដែលមានការចុះទៅសម្ពោធមកការដ្ឋានអានោះបានពិតព័ត៌មានលេចលឺដូច្នេះមានការរំជើបជួលល្បីណាស់ប្រហែលថ្ងៃនេះរឿងពលានយន្តហោះហើយអ្នកដែលមានដីនៅក្បែរឬក៏នៅស្ថិតក្នុងស្រុកកណ្ដាលស្ទឹងអីផ្សេងហ្នឹងសិតតែបង្ហាញអំពីទំនុកចិត្តហើយព័ត៌មានលេចលឺដូច្នេះធ្វើឲ្យតម្លៃជាពិសេសតម្លៃដីនឹងតែម្ដងតម្លៃដីធ្លីហ្នឹងមានការប្រែប្រួលដូចម្ដេចជាការកត់សម្គាល់របស់លោកបាទខ្ញុំនិយាយថាទីតាំងស្រុកណាស្ទឹងហ្នឹងគឺខ្ញុំអាសាទៅមើលជាប្រចាំអញ្ចឹងតម្លៃដីធ្លីវាមិនជាថ្លៃប្រមាណទេការដែលមុនពេលដែលមានគម្រោងប្រកាសហ្នឹងដីនៅក្នុងលិខិតដីស្រែឬក៏ដីក្នុងហ្នឹងអាចថាមួយក្រេ1រៀល2រៀលឬក្រោមរៀលក៏មានដែរប៉ុន្តែគ្រាន់តែប្រកាសភ្លាមទីតាំងមួយចំនួនគាត់ឡើងពី1រៀល2រៀលឡើងដល់5 6រៀលហើយគាត់តែតែប្រើពាក្យថាទីតាំងដីគាត់នៅចិត្តពលានអញ្ចឹងជារួមខ្ញុំមើលឃើញថាវាជាកំបិតមុខពីរនៅពេលដែលគម្រោងដ៏ធំមួយបច្ចេកទេសព័ត៌មានលេចលើចេញមុនពេលគម្រោងអនុវត្តចាស់ស្ដែងវាផ្ដល់ផល2យ៉ាងជាកំណងពីរទី1គឺផលវិជ្ជមានផលចំណេញណាគឺចំណេញដល់អ្នកដែលមានដីនៅក្នុងស្រុកកណ្ដាលស្ទឹងអញ្ចឹងពីឥឡូវហ្នឹងអ្នកដែលមានដីក្នុងស្ទឹងកំពុងតែចំណេញព្រោះគាត់លក់ដីគាត់បានថ្លៃជាពីមុនអត់ដីខ្លះពីមុនលក់អត់មានអ្នកទិញឥឡូវគេទៅទិញហើយគាត់ប្រើពាក្យថាចិត្តហ្នឹងចិត្តពលានហើយប៉ុន្តែផលអវិជ្ជមានមួយទៀតគឺប្រជាជនមួយចំនួនដែលកប់សងព្រេងមានន័យថាក្រុមដែលសងព្រីងដីធ្លីហ្នឹងគាត់អាចចំណេញឬក៏អាចខាតប្រសិនបើគាត់មានសំណាងល្អគាត់ទិញចំទៅវាចំណេញប៉ុន្តែប្រជាជនមួយចំនួននេះគាត់ទិញទៅខុសទីតាំងគាត់គោចមិនខាតអ្វីដែលខ្ញុំបារម្ភជាងគេគឺខ្ញុំសូមចិត្តទៅដល់អ្នកដែលចង់ទិញដីប្រសិនអស់លោកអ្នកមានលុយសល់លុយហ្នឹងមិនលុយក្នុងធនាគារ 30000 50000 100000ឬក៏ច្រើនជាងហ្នឹងក៏ដោយដែលមានលុយហ្នឹងលុយមិនប្រើប្រាស់ហើយចង់ផ្សងព្រីងក្នុងដីធ្លី
គួរតែទិញខ្ញុំថាអាចទិញបានប៉ុន្តែខ្ញុំបារម្ភជាងគេគឺបងប្អូនមួយចំនួនដែលគាត់ផ្អើលតាមគេគាត់ចង់មានតាមគេគាត់សម័យតាមគេតែខ្លួនឯងមានទ្រព្យអ្នកខ្លះរហូតដល់ថាឥឡូវហ្នឹងពលាគាត់ច្បាស់ហើយពលាហ្នឹងគាត់លក់ឡានគាត់ហ្មងដើម្បីយកលុយទៅទិញដីហ្នឹងអ្នកខ្លះទៀតគាត់ថាប្រកាសហើយឥឡូវហ្នឹងគឺថាទីតាំងហ្នឹងហ្មងគាត់សុខចិត្តយកផ្ទះកំពុងនៅហ្នឹងប្រចាំធនាគារឬក៏យកផ្ទះនៅហ្នឹងលក់ហ្មងដើម្បីយកលុយទិញដីហ្នឹងគាត់ចង់ថាបកមកក្តារណាខ្លះជាអ្នកមានហ្មងអានោះគឺជាអ្វីដែលខ្ញុំបារម្ភខ្ញុំសូមសំណូមពរទៅដល់បងប្អូនមួយចំនួនដែលមិនមានលុយច្រើននៅជីវភាពមានកំណត់កុំសងព្រេងព្រោះអី Business Daily ហ្នឹងមិនមែនគ្រប់គ្នាសត្វខ្លាញ់មានទេជាទូទៅក្នុងសារព័ត៌មានគេតែងផ្សាយថាគាត់ជាអ្នកមានអាសាដីធ្លីអញ្ចឹងគាត់គឺមនុស្សម្នាក់ក្នុងចំនួនរាប់ពាន់នាក់ដែលមានអាសាដីធ្លីចុះអ្នកបរាជ័យជាច្រើនរាប់រយរាប់ពាន់ម៉ឺននាក់គេមិនផ្សាយហ្នឹងអញ្ចឹងជារួមប្រសិនបើមិនច្បាស់ទេកុំអាយព្រោះអីព័ត៌មានគឺជាអាវុធមួយដែលអាចថាដូចមុខពីរអញ្ចឹងវាល្អនិងមិនល្អប៉ុន្តែជាទូទៅខ្ញុំឃើញនៅប្រទេសកម្ពុជាយើងពាក្យចរចាបារាមហ្នឹងគឺមិនល្អច្រើនជាងល្អបាទហើយដោយឡែកយើងមើលដូចដែលលោកកឹមហៀងបានមានប្រសាសន៍នៅតាមបណ្ដាញសារព័ត៌មានផ្សេងៗហ្នឹងផ្ដោតទៅលើចរន្តដែលយើងមើលឃើញថាដីនឹងចាប់ផ្ដើមមានឱកាសមានសក្តានុពលហ្នឹងតាមបណ្ដោយផ្លូវជាតិលេខ3ដោយសារមានការកម្រងពង្រីកផ្លូវផ្សេងៗហ្នឹងលោកកឹមហៀងផ្ទាល់មានបានធ្វើការវាតម្លៃដីចម្ងាយពីណាតម្លៃប្រមាណចម្ងាយពីណាតម្លៃប្រមាណហើយនិន្នាការទៅថ្ងៃខាងមុខនឹងឡើងដល់កម្រិតណាដែរបាទធម្មតានៅដោយសារខ្ញុំគឺជាអ្នកវាយលំដាប់អាចារ្យទ្របមុខរបរវាយតម្លៃនឹងវាយរយៈពេលជាង10ឆ្នាំហើយណាដីកម្រងវាឡើងនៅពេលដែលគ្រាន់តែប្រកាសថានឹងមានគឺចាប់តាមឡើងហើយប៉ុន្តែនៅពេលដែលកម្រងនឹងកំពុងដំណើរការឡើងតិចនៅពេលកម្រងចប់ព្រៀងក៏លេងឡើងហើយអញ្ចឹងថ្មីនេះខ្ញុំឃើញថាកម្រងដែលរដ្ឋាភិបាលប្រកាសថានៅពង្រីកផ្លូវជាតិ3ហ្នឹងគ្រាន់តែមិនតន់តែប្រកាសផងដែលចាប់ដើមឡើងថ្លៃដល់ពេលប្រកាសគឺលេងឡើងថ្លៃហើយប៉ុន្តែពេលណាដែលថាផ្លូវជាតិ3ពង្រីកហើយគឺលេងឡើងហើយអញ្ចឹងជារួមបើកំណត់យើងគិតថាដីចន្លោះពីវងមួចាមចៅទៅដល់វត្តស្លាយយើងយឺតគីឡូចុះគីឡូពី12ឡើងដល់គីឡូលេខ20ជាទៅដីសម្រាប់ដីធំវាភាគច្រើនគឺពី$100ឡើងទៅពី$100ឡើងអត់មានក្រុម$100ក្នុង1ម៉ែត្រការ៉េក្នុង1ម៉ែត្រការ៉េយើងគិតពីរង្វង់ចាមចៅទៅរហូតវត្តស្លែកប៉ុន្តែបើគិតពីគីឡូរហូតដល់សួនវឌ្ឍនៈគឺគីឡូលេខ18ទៅដល់30អាហ្នឹងបើគិតពីដីធំនេះដីតំបន់ហ្នឹងជាទូទៅ1ការ៉េខែចន្លោះពី60ទៅ100 60ទៅ$100អាហ្នឹងសម្រាប់ដីធំហ្មងប៉ុន្តែបើដីកាន់តែតូចវាកាន់តែថ្លៃខ្ញុំនិយាយហ្នឹងគឺដីនៅលើផ្លូវជាតិលេខ3ប៉ុន្តែបើសិនជាគីឡូឆ្ងាយជាងនឹងអាចថាគីឡូលេខ30ទៅអាហ្នឹងវាក្រោម50រៀលទេគីឡូលេខ30ទៅគឺក្រោម$50ក្នុង1ម៉ែត្រការ៉េទៅតាមជាក់ស្ដែងវាមានអ្នកខ្លះ40 50 30 20ទៅតាមទំហំវាដីកាន់តែធំគិតជា1ម៉ែត្រការ៉េវាកាន់តែតិចដោយសារតែលុយវាកាន់តែច្រើនណាអញ្ចឹងផ្លូវជាតិលេខ3ហ្នឹងដែលប្រកាសហ្នឹងអត់តន់ឃើញពង្រីកទេគ្រាន់តែគម្រោងប្រកាសឲ្យដូចលើថាមានបទទេឲ្យលុយមកដើម្បីធ្វើអាហ្នឹងខ្ញុំថាដីហ្នឹងឡើងហើយខ្ញុំងាកឡើងវិញអ្នកខ្លះជាទូទៅវិស័យដីធ្លីត្រូវមានចំណុចពិសេសមួយនៅពេលដែលមានគម្រោងប្រកាសថាធ្វើអ្វីភ្លាមរយៈពេល2ថ្ងៃគឺដីឡើង1ជា2ហ្មង1ជា2រយៈពេល2ថ្ងៃហ្នឹងអញ្ចឹងហើយដូចខ្ញុំមានថានៅក្នុងវិស័យធ្លីវាមានមនុស្ស3ប្រភេទទី1គឺក្រុមមនុស្សដែលមានអាសាដីពួកគាត់គឺដាច់ខាត់ទៅមានអាសាដីហើយទី2គឺក្រុមមនុស្សដែលថាហេងសយអាចមានឬក៏មិនមានអាសាដីធ្លីក្រុមទី3គឺក្រុមអ្នកដែលថាជាប់ផងអាសាដីធ្លីក្រុមទី1ហ្នឹងគឺជាក្រុមដែលថាអាចនិយាយថាឧទាហរណ៍ថាដីនៅស្រុកកណ្ដាលស្ទឹងហ្នឹងនឹងធ្វើពលាតជាការពិតស្រុកកណ្ដាលស្ទឹងប៉ុន្តែសុទ្ធតែភូមិណាស្រុកណាយើងអត់ដឹងទេភូមិណាឃុំណាដឹងទេអញ្ចឹងអ្នកដែលមានដីនៅតំបន់ហ្នឹងច្រើនរាប់ពាន់រាប់ម៉ឺនឬក៏ច្រើនហិកតាដែលមានតាំងពីដើមមកពួកគាត់ហ្នឹង100%ជាខ្លាចជាមានហើយឧទាហរណ៍ថាគាត់មានដីនៅតំបន់ហ្នឹង100ហិកតា50ហិកតាឬក៏1000ហិកតាតាំងពីចំណងកតិច1ហិកតា$2-3,000អញ្ចឹងណាអាហ្នឹងគឺជាក្រុមចម្ពោះទី1ដាច់ខាតត្រូវខ្លាចជាអ្នកមានអាសាធ្លីក្រុមទី2គឺក្រុមឥឡូវហ្នឹងនៅក្នុងខែ1ទៅប្រកាសបានថ្ងៃមកថាគេនឹងធ្វើពលានហ្នឹងគឺក្រុមទី2ទៅឲ្យទាំងគេទាំងខ្ញុំអីមិត្តភក្តិច្រើនគាត់សួរខ្ញុំថាដឹងណាពលាននៅម្ដុំណាខ្ញុំថាខ្ញុំដឹងគឺតាមដែលគេសារព័ត៌មានគឺក្រុងតាខ្មៅនៅស្រុកកណ្ដាលស្ទឹងបើសិនឯងចង់ទិញដីឲ្យត្រូវទីតាំងហ្មងសុំប្រម៉ូទដីមកស្រុកកណ្ដាលស្ទឹងទិញទាំងអស់ហ្នឹងត្រូវហើយអាហ្នឹងដល់ខុសហ្មងប៉ុន្តែសួរថានៅភូមិអីនៅឃុំអីក៏អត់តាមប្រកាសទេអញ្ចឹងពួកគាត់ចង់និយាយថាគាត់ទិញបន្ថយមកឥឡូវហ្នឹងគាត់ទិញនៅស្រុកមួយនៅឃុំមួយណាឬភូមិមួយណានៅក្នុងស្រុកស្ទឹងគាត់ទិញហើយគាត់រំពឹងថាមានតែបនព្រះសំពះទេវតាថាឲ្យចំពលាននៅចិត្តហ្នឹងទៅដើម្បីគាត់ឡើងថ្លៃជាការពិតប្រសិនបើគាត់ទិញទៅពលានចិត្តហ្នឹងហើយវាអាចឡើងថ្លៃប៉ុន្តែបើសិនជាឆ្ងាយអាហ្នឹងក៏ខុសដែរបើជារួមនៅក្នុងបរិបទនៅក្នុងគណិតអ៊ុលីធ្លីនៅពេលបច្ចុប្បន្ននេះសម្រាប់ស្រុកកណ្ដាលស្ទឹងយុទ្ធសាស្ត្រដែលខ្ញុំ
ao chỉ giờ bó cứ tha bờ tinh ngày nắng hay bờ sai chẳng nắng cô tự luộc chỉ tôi tới pe nó cái pe mà là ai tinh phim lộ ban phim mà sau đó nó đằng đấy á cứ đây là món nó cứ tinh phim lộ ban phim mà với ấy bỏ biến nó vì thừa đây lá hay nè nó chỉ chán nó tới là món không bạn miền ca lực lang class vị phía tới miền vị phía ông pi sàn phía này cầm rong vinh dầuในclass ban lực lang tham liên dân hót ca viên dầu rùm để viên cầm hôn nong sóc nâng màu bình cài chìm xe để trần hay cầm rong bằng rít lấy chia lấy bấy có chia cầm rong đây từ tu ban môn thị bị để trần được nè chắc kia lực lang tha bọc cót chia nơi rừng bông các bài bắt đầu lấy chia lịch 7còn mà tai riêngแต่ง នេះ សិតតែជាការលើកឡើងជាការសន្តានសម្រាប់លោកដែលជាអ្នកមានបទពិសោធន៍នៅក្នុងវិស័យអាចារ្យទ្របជាពិសេសមានបទពិសោធន៍ក្នុងការមើលឃើញពីគំរូនៃការអភិវឌ្ឍការចាប់ផ្ដើមអភិវឌ្ឍចំណុចនេះលោកយល់ឃើញយ៉ាងម៉េចដែរបាទវាជាការពិតដែលថាផ្លូវជាតិលេខ 3 ហ្នឹងលុយចិនពលានពីច្រើនលុយចិនដោយសារតែដើមទុនវិនិយោគ FDI ដើមទុនវិនិយោគពីបរទេសនៅស្រុកខ្មែរឆ្នាំ 2017 នឹងមានប្រហែលជា 17% កំណើន 17% កំណើននៅក្នុងឆ្នាំ 2017 លុយបរទេសដែលចូលមករុស្ស៊ីស្រុកខ្មែរក៏ដល់ 17% ក្នុង 17 នឹងប្រហែលជា 10% លុយចិនតែចិនតែឯងគឺ 10% សល់ 7% នេះកូរ៉េជប៉ុនតៃវ៉ាន់សិង្ហបុរីម៉ាឡេថៃបូកចូលគ្នាទៅបាន 7% ចិនតែឯង 10% អញ្ចឹងសម្រាប់ខ្ញុំមើលថាចិនបានមើលឃើញខ្មែរយើងទីផ្សារមួយដែលគេស្រឡាញ់ហើយវាជាមោទនភាពមួយដែលចិនមកស្រុកខ្មែរច្រើនគេមកច្រើនគេជួយយើងច្រើនប្រទេសជាច្រើននៅពេលបច្ចុប្បន្ននេះទាំងអឺរ៉ុបទាំងអាមេរិកព្យាយាមតាក់ទងចិនទៅវិនិយោគគេទាញរោងចក្រគេវិនិយោគចិនបច្ចុប្បន្នមកស្រុកខ្មែរខ្ញុំមើលឃើញនៅពេលដែលចិនមកសាងសង់នៅស្រុកខ្មែរយើងគឺជាពេលមួយដែលខ្ញុំអាចថាជួយដល់សេដ្ឋកិច្ចយើងបានច្រើនមែនទែនប្រសិនបើចិនមកច្រើនអញ្ចឹងគឺជួយដល់សេដ្ឋកិច្ចយើងច្រើនប៉ុន្តែវាក៏ជាបទពិសោធន៍មួយសម្រាប់កម្ពុជាដែរនៅពេលដែលយើងមានអ្នកវិនិយោគទុនដ៏ធំមួយក្នុងដៃហើយយើងត្រូវចាប់ឲ្យជាប់ប៉ុន្តែគុំប្រឡេកភាគីផ្សេងទៀតអ្វីដែលខ្ញុំបារម្ភគឺនៅពេលដែលយើងទទួលមេតុជនកាន់តែច្រើនឃើញថាក្នុងចំណោមបរទេសដែលរុស្ស៊ីស្រុកខ្មែរ 17% នៃការឡើង 10% ចិនយើងមើលឃើញតែចិនយើងភ្លេចឃើញតែដល់កូរ៉េជប៉ុនតៃវ៉ាន់ម៉ាឡេសិង្ហបុរីគឺជាកំហុសមួយធម្មតានៅពេលដែលចាប់បានត្រីធំមួយហើយគេយកហើយប៉ុន្តែគេមិនប្រឡែងត្រីតូចទេទន្ទឹងពេលហ្នឹងយើងក៏កុំភ្លេចថាសេដ្ឋកិច្ចកម្ពុជាមិនមែនពឹងផ្អែកទៅលើតែចិនតែឯងទេយើងត្រូវកុំប្រឡែងអសោះជាមួយអឺរ៉ុបនិងអាមេរិកជាយោបល់ខ្ញុំនៅពេលដែលខ្ញុំនិយាយតាក់ទងដីធ្លីសេដ្ឋកិច្ចគឺខ្ញុំថាចាប់ចិនឲ្យជាប់ប៉ុន្តែកុំប្រឡែងអឺរ៉ុបអាមេរិកកូរ៉េជប៉ុនសិង្ហបុរីម៉ាឡេថៃដែលគេវិនិយោគស្រុកខ្មែរយើងធម្មតាយើងមានបរទេសវិនិយោគកាន់តែច្រើនអាហ្នឹងកាន់តែល្អបាទជាពិសេសលោកគឹមហៀងបានលើកឡើងបាញ់មិញពាក់ព័ន្ធនឹងការវាយតម្លៃរបស់លោកពាក់ព័ន្ធតម្លៃដីធ្លីតាមបណ្ដោយផ្លូវជាតិលេខ 3 ដែលគេកំពុងតែសង្ស័យថាពលានយើងហោះអាចនឹងនៅក្បែរហ្នឹងមិនថាចំក៏ថាក្បែរហ្នឹងអញ្ចឹងចំពោះចំណុចនេះតើតម្លៃដីធ្លីអាចនឹងមានការកើនឡើងថែមទៀតលោកអាចធ្វើការព្យាករណ៍មួយខែ3ខែកន្លះឆ្នាំអីយ៉ាងម៉េចដែរបាទតម្លៃដីនៅពេលស្ថានភាពដូចនេះដែលយើងទទួលដឹងទាំងអស់គ្នាបាទខ្ញុំសូមបញ្ជាក់ណាដោយសារខ្ញុំជាអ្នកវិតម្លៃអាជីពនៅក្នុងគម្រោងដែលការឡើងបច្ចុប្បន្ននេះដីនៅស្រុកកណ្ដាលស្ទឹងបើសិនទៅវាយគឺគ្មាននរណាមួយវាយត្រូវទាំងអស់នៅស្ថានភាពបច្ចុប្បន្ននៅពេលដែលលើគម្រោងដីគេធ្វើពលាននៅស្រុកកណ្ដាលស្ទឹងដីនៅតំបន់ហ្នឹងបើសិនឲ្យក្រុមហ៊ុនដីធ្លីអាជីពនរណាទៅវាយគឺវាយមិនត្រូវទាំងអស់បច្ចុប្បន្នតំបន់ហ្នឹងគឺតម្លៃនៅលើមាត់របស់អ្នកលក់តើគាត់ចង់លក់ប៉ុន្មានហើយអ្នកទិញហ៊ានទិញប៉ុន្មានខ្ញុំអាចនិយាយថាបើសិនជាមួយខែមុនខ្ញុំទៅវាយតម្លៃស្រុកកណ្ដាលស្ទឹងខ្ញុំវាយបានប៉ុន្តែឥឡូវនេះបើឲ្យខ្ញុំទៅវាយឬនរណាទៅវាយគឺគ្មាននរណាវាយត្រូវទេព្រោះអីតម្លៃគាត់ប្រែប្រួលក្នុងមួយថ្ងៃមួយទឹកគឺគាត់ប្រែប្រួលភ្លាមហ្មងអញ្ចឹងវាគឺជាអ្វីមួយដែលខ្ញុំបារម្ភនៅពេលដែលវាលឿនដល់កម្រិតមួយដែលយើងមិនអាចគ្រប់គ្រងបានគឺបង្កើតជាបញ្ហាតែយើងវាជាបញ្ហាប្រឈមវិញទេអញ្ចឹងជារួមខ្ញុំអាចនិយាយថាឥឡូវហ្នឹងឲ្យទៅវាយតម្លៃនៅស្រុកកណ្ដាលស្ទឹងហើយផែនទីនិយាយថានេះទីតាំងពលាននៅកន្លែងហ្នឹងខ្ញុំមានផែនទីចង់5កន្លែងណាក៏ចិត្តពលានដែរដល់ពេលអញ្ចឹងវាចង់បើយើងនិយាយថាមានបញ្ហាអញ្ចឹងវាចង់វល់ហើយហាងឆេងដីបច្ចុប្បន្នកន្លែងហ្នឹងគឺយើងគ្រប់គ្រងបានទេប៉ុន្តែអ្វីដែលខ្ញុំជាយោបល់ខ្ញុំសូមគុំជ្រួចជ្រើមចំពោះព័ត៌មានទាំងអស់នោះខ្ញុំអាចនិយាយថាខ្ញុំមានបទពិសោធន៍នៅស្រុកខ្មែរផងខ្ញុំដើរបរទេសច្រើនបើចង់ដឹងច្បាស់ថាតើអ្នកដែលដីនៅប្រលានហ្នឹងវាប្រយោជន៍ស្អីខ្លះរបស់ប្រយោជន៍សុំសួរដល់អ្នកដែលរស់នៅពោធិ៍ចន្ទង់កាលពី20ឆ្នាំដល់បច្ចុប្បន្នហ្នឹង
ตาก็รวนโปจะต้องตั้งไปมาเพย์ซาวชั่วโมงไปจบันแต่ก็มาประย้อยเอาไว้ครับปีการรวนในจุดเปลี่ยนสมสู้ตอนนั้นเนี่ยเดี๋ยวรวนในริมในจุดเปลี่ยนเขาริมตั้งปี3 ต่อชั่วโมงเชื่อเขาไปจบันแต่ก็รวนในจุดเปลี่ยนนั้นแบบอย่างไรให้สมสู้ตอนนี้เดี๋ยวรวนในจุดเปลี่ยนเขาในใครสมเรียบนั้นตารวนในจุดเปลี่ยนอย่าไป3 ต่อชั่วโมงเชื่อเราไปจบันนั้นแบบอย่างไรเปียท่าบังการเปลี่ยนนั้นจะในไซคลาบอกสัญญารวนในเปลี่ยนประย้อยช่วงไอ้ท่าในไปเดี๋ยวยังรวนในจุดเปลี่ยนทับจะสำคัญบอกพอดคือเป็นเดี๋ยวยังจองจีนฮอตเตอร์บอลเต้นนั่นวิลื่นนั่นจะเรื่องสำคัญให้ส้มกลุ่มกระทานเนยจุดประเลียนนั่งได้สั่นล้างไฟแต่อ๋อเชี่ยกับพ่อเราเข้าชั่วมวยชมเนยไปเด็กชมเคยเก็บทรายท่าได้ล้างไฟแต่ซาได้จุดประเลียนคือจุดเพี้ยตีซามวยได้กูอ้อยกูขลาดกูขลาดถ้าประเจ้าในจุดประเลียนมีเมนจานแม่นมีไอซองจีสันทาเกียซองจิบซาไอเวียกาปัดปันนั้นบอกถ้าอ้อยรูนเนยจุดประเลียนคือเวียปบารูนเนยเนี่ยแต่ซาทลองยันฮะให้สุดท้ายตาเปลี่ยนอย่างนั้นเราพร้อมไปได้แต่ท้ายยังเกณฑ์เราพร้อมไปเยอะคือได้ในโปรจันต้องหรือได้ในมาทะเลเราบางกองมวยได้แต่ท้ายยังเกณฑ์สอกไม้เยอะคือได้ในมาดมคันจากกาโมนมาทะเลมันแมนได้ในโปรจันต้องนี่จังจุดเปลี่ยนนั้นเหมือนแมนเชี่ยดำบอลแบบจะท่าได้ตลอดหลังท้ายนี่จุดเปลี่ยนถ้าปล่อยเจ้าในจุดเปลี่ยนคือเมียนในท่าเปย์แต่ยังจีจันฮัตบอลเต้นั้นจำได้เปย์จุดเมียนดาวตะนอนั่นจีจุดในสำคัญปันท้ายเหมือนแมนเมียนในท่าได้ในจุดเปลี่ยนจะได้แต่ลางท้ายสำคัญพอดนี่ปุ่นเราบอกแต่มาจำนวนได้จะเปลี่ยนนั้นเมียมันเมนตำลายเชียงได้ในช่างไอเปลี่ยนนี่โอ้ถ้าเปลี่ยนนั้นจุดนั้นใบกะโหลจุดนั้นแผงกะโหลแผงกะโหลหรือว่าไทยเชียงใบกะโหลโดยซาใต้พอลปาพอลปีกาลังจอกยันฮอนนั้นบิดติดเชียงใบกะโหลอันนี้จะเดินมวยได้บอลผมจีจวนขมาเยอะตรยุลท่าได้ไทยบอกพอดเหมือนเมนจะได้ในจุดเปลี่ยนเมนเต้นี่ปันแต่ตัวอย่างนะได้ทลอบแต่ทัวร์สไลน์ในสงัดดอลลือถ้าเปลี่ยนtớiกิจทานหนึ่งเมียนการโรนในจีตีประชุมชนเวียจีจำนายมุ้ยได้โรนเอาดำไลนั่งการมันทานจังดื้อก็จะไม่บ้าเวียจีการวัดในเปย์ได้หนมอนนั้นมันเซอร์มีมันเนื้อมันเซอร์มีจะร้อนเสด็จกิจในเปย์เมียนกลุ่มรงประเลียนtớiเวียนได้หลังไฟเพราะในเปย์เมียนประเลียนหาเวียนประคับจีเมียนสันทาเกี้ยเวียนเตอร์เมียนซาเวียนเตอร์เมียนประชุมชนในเฉินจำได้หลังไฟปัจจัยเอาไว้เด็กเชื่อมบารมยังเก๋คือถ้าตาลางไฟคลองกลุ่มรถมุ้ยอย่างแบบยืดตะกิดปีมันชุ่มเพียเสื้อเด็กเก๊กพร้อมเป็นเหมือนแมนพวกไอเทเลอร์ปลดเลี้ยนแต่งสตรองเตวีเมียนจอดไหนเชื่อมในเยอะอย่างปีถ้าพร้อมเป็นเยอะคือว่าพร้อมจะในกระดาษเจนปีว่าพร้อมเติมหมอกเพกะโลโดยขี้เนี่ยปลอดสันบ้าหมอกเพกะโลทั่วโลกเจอคันเลยตาพลายมวยหน้าได้เมียนจอดเราสึกให้ทางพัดในพร้อมเป็นเยอะคือตื้อแข่งเชิงก็เหมือนอีออนเหมือนนมซามาโกรเหมือนนมนั่นคือเมียนกับน้ำไปโจทย์มาชุ่มเชิญจังดำบอลนั่นจะดำบอลแต่ทายยังเก๋ยังก็จำไงพลังเนี่ยยังมันไอ้เนี่ยท่าดอยซาแต่เมียนปลดเลี้ยงอัตราจิตอัตไม่มวยได้กำรงหนึ่งแสงสองวิไอทอยได้นะสักวันนั้นทลายเชียงได้ในพนมปิงทำไมหรือก็ทลายเชียงได้ในชมาเพื่อจะเรื่องมวยมันไอ้เอาไว้เด็กเชียงบารมดอยซาก็หา expectation การรำพึงตุกเลือกกำหนดก็รำพึงท่าปลดเลี้ยงนั่งมวยก็ท่าปลดเลี้ยงนั่งมวยถอยได้ล้างทลายอ้อมเละหมองคือจะการรำพึงมวยเหมือนตามเติมตัวสกอร์ท่าปลดเลี้ยงนั่งนึ่งล้อมกล่าวอัมพีการซองปลี่ยนเวียนหนึ่งล้อมตะการสร้างซองอาชีพกรรมมาจำนวนซองมีศรัทธากีมีถนีกีมีซาเวียนทึกได้หนักไหลปั้นได้เหมือนเมนลางทลายได้กับรถมวยแต่อจ้าเลยห้าวมวยเตี้ยปลี่ยนยันฮอตรายการเปซาซองดาวอัตราเจ็ดรายการเปปีผมใบตลอดชนะปั้นได้บัตรจนไอซองมันแผลชนะมันหรือไอเตะการไหมนะปั้นได้จิตตัวตลอดอัตราเจ็ดเปเดบกกรือเพลียมคือตรายจำนายเปผมใบตลอดชนะดับใบบรรจับกลุ่มโรงดับทอมแมทในบ้านคลองแหลกคันเมียนลุยดามตุนกรุบกรอนขนมแหลกคันแต่ถ้าเมียนเลยมาปอนปรามโดยลิงกุรันดับใบเธอเปลี่ยนนั่งปัจจัยบทสัญญาเมียนกับโรงให้กระทาแผลชนะผมเปิดชนะจับปัจจัยบทเลยเหมือนครบกรมท่าไรผมเปิดชนะแผลชนะหมอกเพชรชนะกรมจับได้อันนั้นก็จะดูมวยเดี๋ยวบางปอนตรติดอยู่อาจมีน speculator แต่อาจมีนเนี่ยช็อตอากาศดับใบจำนั้นนี่เต้เราเวียงโดยซาแต่จีวิเศษตามแบบเอาเลยจีเล็กใบตามปรมีนคือมีนเนี่ยสมรบเตยเต็งให้ขนมนุ๊กก็มีนกรมหุ่นทุ่มได้กิจการก็อาจเมื่อคืนปีออกกาทั้งออกนี่ป่ะกรมหุ่นทอมคือจุดกรมในจมปุกมนุษย์ตีมวยเด็กเชียงบ้านนี่ยัยคือจุดกรมได้คาเตอร์แต่มีนแต่ซาเดสลีดอยซาก็มีนลุยจานมีนดามต้นจานให้ก้อนอาจมีนปนมีนได้ประชิดจนตัวเติมเหมือนดังจังก็เติมมนให้ลุยก็จานก็จังยาท่าลุยเฉินติดนับกันไรข้อผมไว้ถือปีก็จะไหนได้อันนั้นเกี่ยวไว้ได้ท่านเนี่ยมีกันมีนแต่ซาวิสเดทลีแบบจำนวนตั้งอันนี้ตาอาจหนึ่งมีนวิธีศาสตร์หรือยุทธศาสตร์ทั้งหมดเนี่ยโลได้มีนได้ไปเชี่ยกะสิกรหรือเนี่ยซอกเดี๋ยวก็อาจโลบานจำนั้นขนมกำลังมวยปุ๊บยังจำแบบไม่ได้ซากับร้องมั้งมีน
ការលើកឡើងថាអ្នកដែលទិញដីគាត់មានយុទ្ធសាស្ត្ររបស់គាត់អត់គាត់ធ្វើឲ្យផ្អើលមករយៈអញ្ចឹងគាត់ចាប់ផ្ដើមស្ងាត់ហើយគាត់នឹងរៀបយុទ្ធសាស្ត្រនៃការទិញគាត់អត់ធ្វើឲ្យជារូបភាពផ្អើលទេអាចនឹងទិញសន្សំតាមរូបភាពណាមួយក៏ប៉ុន្តែអ្នកលក់វិញគាត់បាត់អត្ថប្រយោជន៍នៅពេលដែលគាត់អាចថាវាយតម្លៃទៅលើស្ថានភាពការកើនឡើងតម្លៃខុសព្រោះថាគាត់ឡើងលឿនក៏ដោយសារគេទៅសួរទេបើគេអត់ទៅសួរក៏គាត់មិនហ៊ានដំឡើងចំណុចទាំងអស់នេះលោកមានយោបល់បែបម៉េចបាទឥឡូវហ្នឹងគឺជាពេលមួយដែលអ្នកលក់អ្នកកំណត់នៅពេលដែលព័ត៌មានមិនទាន់មានថានៅពេលដែលកលាសន្លឹកបៀអត់ទាន់បើកអត់ទាន់មានអាណាដឹងតំបន់ណាអញ្ចឹងអ្នកដែលមានលុយទិញគាត់អាចចុះទៅទិញដីនៅស្រុកណាស្ទឹងរៀបបានគាត់ទិញដល់ស្កាត់បានប៉ុន្តែឥឡូវហ្នឹងចង់ថាសន្លឹកបៀបើកហើយទីតាំងបង្ហាញថាស្រុកណាស្ទឹងចង់ប៉ុន្តែតែភូមិអីស្រុកអីអត់ទាន់មានអាណាដឹងមែនអញ្ចឹងពេលហ្នឹងជាពេលមុនដែលអ្នកលក់ជាអ្នកកំណត់អ្នកកំណត់មានន័យថាបើអ្នកចង់ទិញតើត្រូវថ្លៃអ្នកលក់បានក៏លក់បានតើតែដំព្រមតាមតម្លៃអ្នកលក់បានអញ្ចឹងអ្នកចង់ទិញតើហ៊ានថ្លៃប៉ុន្តែអ្វីដែលខ្ញុំស្នើសុំដូចជាបបពិសោធន៍ដែលខ្ញុំមើលឃើញគឺនៅពេលដែលប្រជាជនយើងដែលជាអ្នកភូមិនៅស្រុកកណ្ដាលស្ទឹងគាត់មិនមានទេប៉ុន្តែគាត់មានដីធ្វើស្រែធ្វើចម្ការមានផ្ទះនៅក្រោយមកក៏លក់ដីបានរាប់ម៉ឺនដុល្លារ5ឆ្នាំក្រោយគាត់ក្រលើដើមគឺជាអ្វីដែលខ្ញុំមើលឃើញអ្វីដែលខ្ញុំបារម្ភត្រង់ថាអ្នកមានគាត់កាន់តែមានខ្ញុំមកដល់សតោគាត់ប៉ុន្តែខ្ញុំបារម្ភថាអ្នកក្រហើយលក់ដីបានលុយហើយ5ឆ្នាំក្រោយក្រនៅដើមអញ្ចឹងជាសំណូមពរខ្ញុំរបស់សម្រាប់ប្រជាជននៅស្រុកកណ្ដាលស្ទឹងប្រសិនទៅពេលហ្នឹងជាពេលបងប្អូនមានថាមានឱកាសពេកដើម្បីលក់ដីបានថ្លៃប៉ុន្តែដោយសារព័ត៌មានទៅប្រកាសទេអញ្ចឹងរបស់ខ្ញុំកុំជ្រួលជ្រើភ្លាមសុំមើលសកម្មភាព1ខែ2ខែ3ខែថាតើហ្នឹងវាប្រែប្រួលយ៉ាងម៉េចបើលក់ឥឡូវបានលុយហើយប៉ុន្តែលក់ឥឡូវក្រែងលក់ថាដីហ្នឹងកាន់10ឆ្នាំហើយ20ឆ្នាំរស់នៅទាំងដូនតា79មកលក់1ហិកតាឥឡូវហ្នឹងលក់ឧទាហរណ៍លក់50000គាត់បាន50000គាត់សប្បាយប៉ុន្តែរយៈពេល1ខែក្រោយចេះដល់ឡើងបាន100,000គាត់ថា30ឆ្នាំហើយឡើងបាន50000គេទៅទិញបាន2ខែគេឡើង50000ដែរនោះជាបញ្ហាអញ្ចឹងជាយោបល់បងប្អូនមានដីនៅតំបន់ហ្នឹងដែលបងប្អូនគិតថាអាចពលាននៅចិត្តហ្នឹងអីសូមរក្សាភាពស្ងៀមស្ងាត់ឲ្យបាន1ខែ2ខែចាំមើលស្ថានភាពយ៉ាងម៉េចហើយប្រសិនបើពេលបងប្អូនលក់បានលុយហើយយោបល់ខ្ញុំសូមកុំយកលុយហ្នឹងទៅទិញម៉ូតូចែកបងប្អូនម្នាក់មួយកុំទៅទិញឡានជិះកុំយកលុយទៅជាងការ៉ាអូខេពេលប្រាសូមយកលុយហ្នឹងទៅទិញដីវិញដែលឆ្ងាយពីនោះបន្តិចទៅឧទាហរណ៍លក់ដីនៅស្រុកកំណត់ខ្លួនឯងបាន1ហិកតា$50000 2ហិកតាបាន$100,000សូមយកលុយ100000ហ្នឹងញែកទៅជា3ទៅ4ផ្នែកញែកជា4ផ្នែកយក25000ទៅទិញដី4ហិកតាឲ្យឆ្ងាយនឹងតិចទៅមានន័យថាយើងយកលុយ1/4នៃ100000ទៅទិញបាន4ហិកតាដីធំខ្ញុំលុយ2ដងហើយសល់លុយប្រមាណហ្នឹងគឺដើម្បីគិតថាតើយើងត្រូវរកស៊ីអីកុំយកលុយព្រោះបបពិសោធន៍តាំងពី2006 2007មកពេលលក់ដីបានគឺទិញឡានទិញម៉ូតូម្ដង10 20ទិញឡានចែកគ្នាចាយ3ឆ្នាំក្រោយអាលុយលក់ដីហ្នឹងអស់លេងហើយដីក៏អស់មនុស្សអស់មានអាលក់ដីបានលុយច្រើនក្រលើដើមបាទប៉ុន្តែប្រសាសន៍លោកគឹមហៀងខាងដើមឈ្មួញកដាលអ្នកដែលទិញលក់អាចទិញភ្លាមចំណេញលក់ភ្លាមបានប៉ុន្តែសម្រាប់អ្នកដែលមានដីម្ចាស់ដើមតាំងពីមុនយើងរងចាំដល់កម្រិតមួយដែលដីឡើងថ្លៃដល់កម្រិតកំពូលបាទសូមអរគុណលោកគឹមហៀងដែលបានបកស្រាយធ្វើឲ្យចម្ងល់មួយចំនួនហ្នឹងបានភ្លឺបានកាន់តែច្បាស់បាទសូមអរគុណសូមជម្រាបលាលោកគឹមហៀងបាទពីកម្មវិធីសូមអនុញ្ញាតគ្រប់សម្រាប់បន្តិចសិនបាទ